ក្រសួងសុខាភិបាលនៅថ្ងៃទី31ខែធ្នូឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានថានៅថ្ងៃនេះមានអ្នកឆ្លងអ្នកស្លាប់ដោយសារជំងឺកូវីដ -19 នោះទេខណៈរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន6អ្នក4អ្នកជាករណីនាំចូលប្រភេទអូមីក្រុងអ្នកជំងឺចំនួន10អ្នកជាសះស្បើយសូមជម្រាបផងដែរថាក្តីត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី31ខែធ្នូឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ -19 សរុបចំនួន1,2493អ្នក អ្នកជាស័ក្តិបាយសរុបចំនួន1,16,917នាក់ឆ្លັບសរុបចំនួន3,012នាក់កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ